លោកសិកជនជាទីមេត្រីពពួនទៅនឹងប្រធានធនីកាអភិវឌ្ឍអាស៊ីដែលហៅកាត់ថា ADB បានបដិញ្ញាចាត់ចំពោះមុខសម្ដេចឌីជោហ៊ុនសែនក្នុងការបន្តរួមចំណែកដោះស្រាយបញ្ហាប្រឈមដែលកម្ពុជាកំពុងជួបប្រទេសទស្សនកិច្ចជនការបញ្ជាក់ពីការបដិញ្ញាចាត់នេះឆ្លងឡើងក្នុងឱកាសដែលប្រធាន ADB ចូលជួបពិភាក្សាការងារជាមួយសម្ដេចឌីជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022 លោកមាសាសូគូអសាខ ਵਾ ប្រធានធនធានគាភិវត្តអាស៊ីហៅកាត់ថា ADB បានគុបបញ្ជាក់អំពីការប្រាជ្ញាចិត្តរបស់ ADB ក្នុងការពង្រឹងនិងពង្រីកបានតាមទៀតនៅក្នុងប៉ុន្មានឆ្នាំខាងមុខដើម្បីបន្តការរួមចំណែករបស់ខ្លួនក្នុងការដោះស្រាយបញ្ហាប្រជាជំនាញនានាដែលកម្ពុជាកំពុងជាប្រទេសក្នុងការអភិវឌ្ឍការបញ្ជាក់ពីការប្រាជ្ញាចិត្តនេះឆ្លលាំងក្នុងឱកាសរូបលោកជួបពិភាក្សាការងារជាមួយសម្ដេចនាយោហ៊ុនសាននាយករដ្ឋមន្ត្រីនៃកម្ពុជានាថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2000 22សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសដែលបានដបញ្ចាំព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2022បានបញ្ជាក់ថាក្នុងជំរំនេះប្រធាន ADB បានសន្ទនាដល់កម្ពុជាក្រំការដឹកនាំរបស់សម្ដេចនាយករដ្ឋមន្ត្រីក្នុងការទុបស្កាត់ក្នុងក្របក្រងការរីយលដល់នីតិជំនួយ COVID-19 ប្រកបដោយជោគជ័យដោយសម្្រេចបានឋានៈជាប្រទេសមានអត្រាចាក់វ៉ាក់សាំងខ្ពស់បំផុតមួយក្នុងចំណោមបណ្ដាប្រទេសជាច្រើនដែលបានចាក់វ៉ាក់សាំងកាពីរួចហើយ បានបើកដំណើរការប្រតិះឡើងវិញតាំងស្រុងកាលពីខែវិច្ឆិកាឆ្នាំ2021កន្លងទៅនិងសម្រេចបានក្នុងការស្ដារសេដ្ឋកិច្ចឡើងវិញពីវិបត្តិសុខភាពពិភពសកលដោយមិនធ្លាប់មានពីមុនមកសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់ ADB ដែលជាដៃគូអភិវឌ្ឍន៍ដ៏សំខាន់មួយរបស់កម្ពុជាចំពោះការបដិលចំនួននិងការបដិលហេរញ្ញបាធានដល់ការអភិវឌ្ឍន៍សេដ្ឋកិច្ចសង្គមរបស់កម្ពុជា សម្ដេចឌីជោបានគូបញ្ជាអង្គជំនួយរបស់ ADB ដែលបានផ្ដល់ដល់រដ្ឋាភិបាលកម្ពុជាក្នុងការឆ្លើយតបជាបន្តចំពោះជំងឺរាតត្បាតជំងឺ COVID-19 និងក្នុងការអនុវត្តក្របខ័ណ្ឌយន្តសាសនិងកម្មវិធីសម្រាប់ការស្តារសេដ្ឋកិច្ចឡើងវិញក្នុងបរិបទនៃការរស់នៅជាមួយជំងឺ COVID-19 តាមបែបកំណត់ថ្មី2021-2023លោក Masasa Sugu Asakawa បានអបអរសាទរចំពោះកម្ពុជាសម្រាប់នំាការយ៉ាងរលូនក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំ ប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនិងបានវិយដំណ ্লাই គូចម្ពោះកិច្ចសហប្រតិបត្តិការដល់ល្អរវាងកម្ពុជានិង ADB ក្នុងរយៈពេលជាង30ឆ្នាំមកនេះលោកបានគូបញ្ជាក់ថា ADB បានរក្សាការព្យាករណ៍របស់ខ្លួនចំពោះកម្ពុជាកម្ពុជាក្នុងកម្រិត5.3%នៃឆ្នាំ2022ប៉ុន្តែបានបន្តព្យាករណ៍នៃឆ្នាំ2023ពីក្នុងកម្រិត6.5%មកនៅត្រឹម6.2%ដែលសាតតែការចុះខ្សោយជាងមុននៃកម្ពុជាសេដ្ឋកិច្ច ប្រមុខលោកព្រមទាំងកម្ពុញរៀបចំយន្តការសហភាពជាដៃគូប្រចាំប្រទេសហៅកាត់ថា CPS ថ្មីសម្រាប់រយៈពេល2024-2028សម្តេចនាយោត្តមរដ្ឋមន្ត្រីនិងប្រធាន ADB បានពិភាក្សាអំពីជិច្ចសហប្រតិបត្តិការលើវិស័យបម្រើបំរួលអាកាសធាតុដោយក្នុងនោះ ADB បានបញ្ជាក់ជាថ្មីម្ដងទៀតនៅការត្រៀមខ្លួនក្នុងការធ្វើកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និតជាមួយរាជរដ្ឋាភិបាលកម្ពុជាដើម្បីរៀបចំផែនការកម្មវិធីអន្តរជាតិនានាស្ដីពីការប្រែប្រួល កស្ធិនិងការអភិវឌ្ឍធម្មពល៣តង